ទូកាហ្វេបត់បានឬក៏ទូលក់អីវ៉ាន់បត់បានខ្នាតតូចដែលមានទំហំទទឹង6ទឹកបដោយ8ទឹកដូចរូបខ្ញុំបង្ហាញអញ្ចឹងហើយវាមាន2ថ្នាក់ដែលបងប្អូនតែងតែសួររកឥឡូវខ្ញុំធ្វើហើយណាបាទចេញជាឆ្អឹងហើយវាមាន2ថ្នាក់មានចាប់កង់ដូចគ្នាណាតែឥឡូវយើងបានជាឆ្អឹងហើយចង់បងប្អូនស្រឡាញ់កុំភ្លេច share វីដេអូនេះមួយទៅពេលដែលជាងហើយយើងកំងម្នាក់មួយតែម្ដងណាឥឡូវយើងមើលឲ្យប្រភេទសេរីទូយើងនេះសិនណាប្រភេទទូបត់បានអាចដឹកតាមម៉ូតូខ្លួនឯងបានហើយការដំឡើងការអីនោះគឺងាយស្រួលអញ្ចឹងបងប្អូនណាបាទយើងដំបូងយើងដាក់មេវា2ដើមអញ្ចឹងមកបាទមេ2ដើមរួចយើងចាប់ផ្ដើមដាក់ថាសវាណាថាសវាគឺយើងមានបងលេខបងប្អូនដាក់តាមលេខរៀងវាមកគឺអត់មានច្រឡំទេណាបាទលេខ1គឺលេខ1លេខ2លេខ2លេខ3គឺលេខ3អញ្ចឹងមកណាដាក់ហើយបន្ទាប់មកយើងរឹតប្រឡងហើយយើងអាចប្រើការបានតែម្ដងណាវាមានកង់រុញងាយស្រួលចល័តអញ្ចឹងហើយអញ្ចឹងវាគឺយើងឆ្នៃឲ្យចេញជាធ្នើដែលអាចបត់ចុះបត់ឡើងបានទៀតណាទាំង4ហ្នឹងគឺយើងអាចបត់បានទាំងអស់ដាក់អីវ៉ាន់បានច្រើនណាបាទហើយស្លាកយីហោគឺយើងដាក់មកហើយយើងលើកខ្ពស់ទាបបាននេះហើយខ្ញុំបវលឲ្យបងប្អូនមើលណាបាទអញ្ចឹងបងប្អូនចង់បានទំនាក់ទំនងមកទៅលក់ដូរកន្លែងណាក៏បានដែរមិនបាច់ចាំរកលម៉កដឹកទៀតទេណាដឹកតាមតែម៉ូតូខ្លួនឯងអញ្ចឹងក៏បានដែរអរគុណ។